ពេលនេះយើងកំពុងតែស្ថិតនៅច្រកចូលខាងកើតនៅអង្គរនៅទីនេះមានការសម្ដែងសំលេងនិងពន្លឺដែលកំពុងតែរៀបចំឡើងអ្នកបច្ចេកទេសជំនួយការនិងសិល្បករកំពុងតែត្រៀមសម្ដែងឈុតមួយដែលមានចំណងជើងថារឿងព្រេងអង្គរវត្តនេះមិនមែនជាការសម្ដែងធម្មតានោះទេព្រោះសិល្បករសិតតពិសេសហើយការសម្ដែងពន្លឺនិងការចាក់បញ្ចាំងរូប 3D នៅលើជញ្ជាំងទឹកក្រោយមកមានការបង្ហាញប្រវត្តិនៃការរកឃើញអង្គរដោយធម្មជាតិវិទូបារាំងមួយរូបឈ្មោះ Alexandre Henri Mohaut នៅឆ្នាំ1860បន្តមកទៀតទេពអសរមួយអង្គបានមកជួបលោកហើយបានធ្វើឲ្យលោកឃើញពេលវេលាអតីតរបស់អង្គរវត្តដោយផ្ទាល់ភ្នែកលោកជនជាតិបារាំងរូបនេះត្រូវបានប្រញ្ច្រាននៅរយៈពេលវេទមន្តលោកហងរីមូហូតពិបាកជឿចំពោះអ្វីដែលកាត់ឡើងហើយលោកមិនដឹងថានៅទីណានោះទេតាមពិតទៅលោកហងរីបានឃើញអាណាចក្រខ្មែរជាមួយប្រវត្តិស្នេហារវាងព្រះថោងនាងនាគដែលជាបុត្រីរបស់ស្ដេចនាគហងរីក៏ជាសាក្សីគ្រប់លំដាប់ប្រវត្តិស្នេហានេះដែរគឺតាំងពីការរៀបចំរហូតដល់ពិធីអាពាហ៍ពិពាហ Henri មានចំណងជើងថាមិនបានជាមនុស្សធម្មតាអាចសម្រេចការសាងសង់ប្រាសាទអង្គរយ៉ាងល្អឯកយ៉ាងនេះនាងទេបាសរបាននាំលោក Henri ដើរទស្សនាការដ្ឋានពេលនោះ Henri ក៏បានឃើញមនុស្សរាប់ពាន់នាក់ដែលបានសាងសង់ប្រាសាទជាមួយនឹងឧបករណ៍ចំនួនដើមIt's still a puzzle for visitors like you, isn't it? Yes. I want to know, how could your people construct this majestic and gorgeous monument like this with sandstone? Each stone isn't small. How could you move it without any equipment?It's unbelievable that only simple equipment and the labor of people could create such as the king's funerary temple. After he passes away, it will be the place.ការសម្ដែងស្នើឲ្យមានការទស្សនាមិនគួរឲ្យជឿមួយគឺប្រាសាទបន្ទាប់ពីបានសាងសង់ហើយប្រាសាទត្រូវបានធ្វើជាថ្មីតាមខ្នាត3ហើយត្រូវបានចាក់បញ្ចាំងនៅលើជញ្ជាំងទឹកបច្ចេកទេសស្ថាបត្យកម្មពិតជាគួរឲ្យស្ងាច់សរសើរThe temple has 5 entrances. The main one in the middle for the king. The smaller ones on both sides for
for the ministers and those at both ends ប្រាសាទសាងសង់ដោយថ្មហើយច្រកចូលមានការពិបាកប្រាសាទមានច្រកចូល5នៅពេលដែលលោកអ្នកចូលទៅក្នុងប្រាសាទលោកអ្នកនឹងបានឃើញព្រះវិស្ណុដែលមានដៃ8នៅចំពីមុខលោកអ្នក First level In front of you is a figure of a standing Vishnu with 8 arms carved beautifully and awesomely from sandstones ពេលកញ្ញាសន្តិយុឆាចាអារម្មណ៍នេះគឺថារំភើបហើយនឹងភ័យលាយគ្នាចាចាហើយតើការសម្ដែងមានការលំបាកដល់កញ្ញាទេចាលំបាកខ្លាំងព្រោះអីជាលើកទី1ហើយនឹងខ្ញុំមិនមែនជាអ្នករបាំអញ្ចឹងវាពិបាកខ្លាំងមែនតើចំពោះខ្ញុំចាហើយតើការបង្ហាញនេះបង្ហាញនឹងគោលបំណងអ្វីដែរអចាសម្ដែងការសម្ដែងនេះទុំទ្រាយទាំងមូលគឺបង្ហាញពីបារមីអង្គរដែលប្រវត្តិសាស្ត្ររបស់យើងចាប់កកើតឡើងជាលើកទី2ណាបងលើកទី1ការកសាងអង្គរចាខ្ញុំក៏ដូចកញ្ញាសូលីកាដែរបាទព្រោះកម្មវិធីនេះជាកម្មវិធីមួយដែលខ្ញុំបានចូលរួមហើយជាកម្មវិធីដ៏អស្ចារ្យដូច្នេះខ្ញុំចង់ជំរាបជូនដល់ទស្សនិកជនខ្មែរទាំងអស់បើសិនជាមានឱកាសបានមកទស្សនាកម្មវិធីនេះប្រកាសជាមិនខកបំណង I thought it was a beautiful way to tell us the history you know of the Khmer Empire I actually read quite a lot about it and I still learnt a lot tonight and thoroughly enjoyed it